គេកំពុងតែល្បីជាមួយនឹងឡានសុផខាឡានថៃថ្លៃឡានទំនើបទំនើបតែពួកខ្ញុំនេះគឺថាកំពុងតែជុំគ្នាដូចគ្នាបងប្អូនគឺជាឡាន classic ហើយឡានអស់នេះគឺជាប្រភេទឡាន Suzuki ដែលបងប្អូនតែងតែខមមិនមកជួចចិត្តហើយនឹងស្រឡាញ់ឡានប្រភេទអស់នេះហើយពួកយើងក៏បានជួបជុំគ្នានៅម្ដុំវិមានជាឈ្នះបងប្អូនហើយពួកយើងបានជួបជុំគ្នានិយាយគ្នាលេងបបដកស្រង់ជាមួយនឹងបទពិសោធន៍ខ្លះមានបងប្អូនខ្លះគាត់មកពីខេត្តផ្សេងៗដូចជាខាងប៉ោយប៉ែតដូចជាអីចឹងណាបងប្អូនហើយការជួបជុំនេះគឺថាយើងជួបជុំដោយអត់មានព្រៀងទុកទេគឺយើងគាត់តែណាត់គ្នាបានមួយថ្ងៃពីរថ្ងៃគឺយើងឡើងមកដល់ជួបជុំគ្នាតែម្ដងហើយបើសិនជាបងប្អូនដែលគាត់ចង់ដឹងថាតើការជួបជុំនេះវាមានរសជាតិយ៉ាងណាមើលវីដេអូពេញទាំងអស់គ្នាជាមួយខ្ញុំសួស្តីអ្នកនរគ្នាបាទថ្ងៃនេះគឺយើងមក meeting ឡាន classic បាទឡាននេះគឺមានឡានជាច្រើនឡានប្រហែលជា10គ្រឿងជាងហ្នឹងហើយហើយឡានប្រភេទខុសៗគ្នាទាំងអស់សិតឡានចាស់ចាស់បងប្អូនហ្នឹងហើយហើយឥឡូវខ្ញុំនាំនាំបងប្អូនទាំងអស់គ្នាទៅមើលឡានចាស់ចាស់ទាំងអស់នោះតើមានប្រមាណប្រភេទហើយប្រមាណ model ដែរតោះទៅមើលពីខ្ញុំឥឡូវឡានមកមួយទៀតហើយបាទនឹងមើលឃើញអត់ទេគួរខ្មៅបែកតិចនេះបាទតើឡើយមើលមើលខាងក្នុងតិចមើលនេះជាកោបនោះមកជាកោបវានេះនេះបងប្អូនមិននៅព្រៃទេណានេះនៅវាមានឆាឆាទេនៅនេះព្រៃយ៉ាងបាទឡាននេះគឺជាប្រភេទឡានចាស់វាមិនហានតែមិនបាទនេះគឺវាប្រភេទជាតំបូលអាហ្នឹងបើពេលភ្លៀងមកអត់អីទេបងប្អូនគឺចូលតំណងទឹកនេះបើកបិទអេដូចជីខ្លែអូខេនេះគឺជាសាមូរ៉ៃបាទបាទបងប្អូននេះ Suzuki បាទ Suzuki Sidekick តែគាត់រៀបឡើងខ្ពស់មែនទែនហើយឡានរបស់គាត់គឺទៅគាត់ទៅបិទ Labulu នេះ Labulu Labulu មិនអូខេឥឡូវទៅមើលខាងក្នុងរបស់គាត់តិចអើយរៀងគាត់សាហាវដែរអើភ្លើងបាទនេះនេះជាកូនគឺជាកូន Mitsubishi បាទហើយវាកាបិតាកងពង2មើលឃើញទេបងប្អូនហ្នឹងមើលតិចតិចបានឡានចាស់ចង្អងតារាជំនីនឹងដូរជាមួយឡានលឿនខ្ញុំអត់ដូរទេណាដោយសារគេដូរម្ចាស់គេអត់ដូរអានេះថ្លៃជាងអានេះដូចគេបងប្អូននេះនេះគឺតែគេទៀតវា5អានេះគឺវា5ទេបងប្អូនណាគ្នាចាយថាសម័យថាឡានពណ៌លឿនឡពណ៌លឿនមិនសមិនដែរសមអត់នេះមើលស្អាតអត់សមអត់ឲ្យគួរអត់នេះស្អាតខ្ញុំទិញស្អែកហ្មងអ្នកគ្នាខមមិនមួយថាសមតើឡើងណៃ review មកតាតាអានឹងនេះគឺជាឡានសាមរ៉ៃខារ៉ាប៊ីនអ្នកគ្នាមើលតើរូបរាងគេគឺស្អាតហើយខ្ជូតមែនតើហ្មងអ្នកគ្នាសំខាន់ណាស់ម្ចាស់គាត់អពន់នឹងទៀតណាស្អាតខ្ជូតហ្មងសំនឹងខ្ញុំហ្មងអ្នកគ្នាបើសិនជាម្ចាស់គាត់បានឃើញនឹងហើយគឺអាចឲ្យឡានមកខ្ញុំបានចាងាប់ដឹកមកចឹងទៀតអង្គុយអូយអីសារ៉ាដឹកហ្នឹងចុះអត់និយាយទៅជាតិកាត់គឺយកមកដឹកមកចឹងដែរនិយាយមែនមេចឹកឡើយមេធំនេះបាទគឺថាអត់ជាអត់កាត់ក៏ដឹកបានដែរបាទអូម៉ែកប់ស្រីបាទម៉ែលំណាឆានថាម៉ែលំណាគ្នានិយាយទៅគាត់ជាអត់កាត់ក៏ដឹកបានដែរបាទនេះគឺជាសាមូរ៉ៃសាហារ៉ាចឹងមែនណាយសាមូរ៉ៃសាហារ៉ាគឺជាបបងកូនគឺបោះមេយើងអ្នកគ្នាឃើញគាត់ជិះមកកាត់បាននោះបែរជាមានបញ្ហាហ្នឹងទៅគាត់ក៏ដឹកមកតែម្ដងគឺមិនអាចខកខានជាមួយនឹងការមីធីងនេះបានទេយើងត្រូវតែយកឡានមកឲ្យបានទោះយ៉ាងណាក៏ដោយយោហេឡូហេឡូបងហេឡូតែបាត់មែនទេគាត់ចង់ប្រាប់ថាគាត់មានឡានមួយទៀតនេះហ្នឹងហើយគាត់ចង់អួតទេតាមពិតណាអានសិនហេថៃបងសាហារ៉ាជាតិកើតទេជាតិកើតទេឯងរត់បានមើលតតបាននេះផងហើយក៏ដឹកចឹងមកដឹកចឹងកុំឲ្យគេថាមីក្រូមអីអូយមែនទេបងក៏ចង់អួតថាឡានគាត់មាន2មែន2ឯង20មែន2ទេប៉ុន្តែអានេះគឺអួត2សិនចាអូសាកមើលសិនណាឲ្យរវល់បានប្រេមៀនអត់ទេគាត់យកមកសាកនេះហ្មងដល់សានៅផ្ទះបានដល់ឆែកចឹងចឹងមកអូឥឡូវក៏ប្រឆេះសិនដល់ថាប្រឆេះទៅតបតតតែម្ដងអាយ៉ាតែដាក់គួរក៏ដែរសាកបើកហើយបាទចេញមកហើយអត់ទេហើយយើងក៏បានតាមតែដែរនេះឥឡូវនេះយើងដោះ
មិនបានប្លុកទេគឺទេគឺទេអង្គណាសំឡានសំពុនយំហ៎អូមេឡាននោះហ่ะមិនជីលើលើផ្លូវធម្មតាទេដឹកមកដឹកមកជីលើលីប្រងមកឡានេះឥឡូវនេះយើងអង្គុយនិយាយនេះលេងបន្តិចសារតាមានបងបងខ្លះគាត់មកពីខេត្តអញ្ចឹងណាគាត់មកពីឆ្ងាយឆ្ងាយមែនទែនមកពី208បងប្អូនណាមកគាត់មកពី208អ្នកខ្លះមកពីបាត់ដំបងអញ្ចឹងណាអែមហ៎រត់លូនវាទៀតណាអីឡូវេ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 បងមកហូអូខេយ៉ាងម៉េចមកឲ្យកំពេញដល់ប្រកងមកនៅដែរទៀតវិញអត់ដល់ប្រកងម្នាក់ឯងប្រកងម្នាក់ឯងបោះក្រោយមកក្រោយយកខ្ញុំយកខ្ញុំទីទៅប្រឡាក់ចោលបើដែរបើទៅណាកំពុងដើរអ្នកប៉ុណ្ណាគេលើសម្រាប់យកឡានទៅឡានទៅដើរកាត់ទៅមួយឃើញហើយតែមកទៅយាលេងយើងទៅដេកឡើងផ្សេងតែពេលយើងទៅលេងហ្នឹងហើយនេះថែមក្កើទៀតក្កើបែកកាអឺហ្នឹងហើយអញចុះតែគេទៀតអឺមកកង់គេនេះនេះសម្រាប់យកគេមែនតើអេអេមកអញទៅផៃដេចផៃគេអូពិសាហ្នឹងចូលមកគេដាក់អ៊ីសូឡង់អស់ហើយនឹងខ្ញុំមិនទាន់ដាក់ហ្មងបាច់ខ្សែគេបាត់ហ៎បាច់ខ្សែគេបាត់ហ៎បាច់ខ្សែគេបាត់អូសំណាលេងទៅមុខហើយបងលេងទៅហើយមានណារលួសចងរួចចងហ្នឹងគួយឡើងមិនបានមានជ័យអានដាក់អូខេបងប្អូនទាំងអស់គ្នាហ្នឹងហើយឥឡូវនេះគឺយើងញ៉ាំអីជុំគ្នាហើយហើយឥឡូវហ្នឹងក៏ៀបចំជុំឡានបន្តិចហើយតិចយើងទៅផ្ទះវិញហើយបងប្អូនហើយការ meeting នេះគឺគាត់ថា meeting លេងសប្បាយសប្បាយទេបងប្អូនអត់មានតាន់បានលេងឡានឯណា trip ឡានឯងបងប្អូនមើលទេដោយសារយប់ពេកដោយសារគ្នាយើងមកគ្រប់អញ្ចឹងណាហើយខ្ញុំផ្ទាល់ដែរខ្ញុំមកទៅគឺរៀងស្ទះស្ទះផ្លូវអញ្ចឹងអត់បានមកថតបងប្អូនដែរគាត់មកមុនគាត់លេង trip ឡានទេអញ្ចឹងណាបានថតទៅពេលយប់បន្តិចដែរអេមែនទេបងប្អូនអើយហេបងប្អូនបងប្អូនចង់ដឹងថាឡានប្រភេទអានេះគេលេងមិនខ្មិចគេរៀបចំមិនខ្មិចអីខ្មិចអញ្ចឹងណាបងប្អូនអាចតាមដានជាមួយភេកខ្ញុំខ្ញុំនឹងជួយប្រាប់នឹងប្រាប់បងប្អូនទៀតថាតើគួរលេងរបៀបម៉េចហើយគួរធ្វើម៉េចមុននឹងសម្រេចចិត្តថាលេងឡានចាស់ចាស់អញ្ចឹងណាបងប្អូនកង់កង់មួយនេះហើយយើងគោះមកតែប៉ុណ្្នេះបាទទៅពេលមកដល់នេះអូម៉ែប៉ុណ្ណេះហេកង់ទូល្អមែនលោកតែថាមិនលេងណាទី2តែមិនតែមិនតែមិនបានមិនតែនេះមកទៅឡានដល់ហើយយកហើយមកគេធ្លាក់កពុះហើយតែកពុះហើយដល់គ្នានេះហើយហើយឌឺហ្នឹងចាឌឺហ្នឹងមិនតែកពុះហើយឌឺបានផ្សារទៀតហើយអីតរចំគេទៅយកលេងមកដែរយកលេចហ្មងហ៎តែឥឡូវនេះអៀបចំថតបាទទាំងយប់បាទដូចមែនតើហ្នឹងបាទបាយភ្លើងបាយភ្លើងបាយភ្លើងមកខាងភ្លើងอ
đó tới mốc với đằng khu cái gì đằng được bánh răng tay lan nó ô ở lan con ô lan đang này đang ngay lan nước chi thôi mà ra thì tới sản phẩm cá chun chun lúc này cái dương mau và hai chi đập đập kêu chiếc đập pi đập bay kêu này ai cứ sơ sơ chỉ vào phết lan chả chả thằng ngó còn bọn nó cái này phải chỉ cầm khơi nhá vì muốn muốn pi video muốn của dương phơi nơi hàng tẹt cả là đại dương vô lan chả chả nắng vô từ lên nơi hàng tẹt cả là chẳng cái này ai miền lên chỉ việc tri ai những cái này mong muốn em mình đẹp lan đi lấy đứng một ba hố này mong muốn vào sông biển cha cả đập pi phụ nhôm phơi video cần ông tranh từ bộ từ bộ tới cứ rồi đó cứ mà admin là cái luôn thế, ai dùng cầm thang admin mong muốn class đại con miên ấy ai chạy ở cái đi dương mui đẹp không, của dương vô máu cứ dương vô mà chi bây giờ phải chia chia cái này, là ngày vận tải còn nam mong muốn từ đăng thang về để dương chi, lan on ấy cứ hiện của bạn thì từ xa ấy từ xa tại sân bia hiện chặt chẽ, chân nè anh đi xa thì cái này mong muốn này, cái samurai bà samurai xa ra, em à. Nhưng quay lơ đấy, quay lơ lan đồng phiếp vậy, lan đồng phiếp. Tần cho bóng ôn trong trong đăng phi bỏ miên ta riệp lan là việc mạch, ai việc mạch ban này chi tới việc mình rơi bỏ bạ chất ấy chẳng á. Ai dùn nôm nhưng ban ai chan mà con ông inbox nhưng tới những kẹp thì làm nào tôn thà ta khu việc mạch của trong ai bóng ôn khơi nhà của dương lên lan thì phải à thấy riệp riệp tới việc việc ắt pin chất á, ắt pin chất mình thấy việc ở lưới tràn thấy mình thấy đôi dương riệp khâu chẳng á. Ở lưới tràn hết vừa ở dương khát pe lưới khát từng lưới cạn chẳng hết chẳng đang nhìn gì bên trên cứ bóng ôn cua tại su non muôn muôn riệp lan một cái phổ phết ở này chẳng hết này của lan chả chắc nhưng đang giảm bao dương chi ở su tê vì ở confort đôi lan thông lan là tuần đớp riệp chi nó không cong miền miền sân chẹt từ chẹt như thế của lan này cứ dương chi nó không nơi ti rum nỉ than còn chiết bát sát a thì chúng ta đã chi bậc ấy cái chi bậc chỉ mỗi nâng có chạy ấy chân từ của lan anh của dương mình hai chi mau bấp cứ cho mau cứ miếng lần cả ôm ấy cứ lần là rất là phong tại mà đâu mà chẳng cầm thang ôn đằng vô chở anh phi vía thì bớt sân chơi sờ lánh su no ma này nhưng mà chi nẹt đài lụa đồ ấy thế mong ôn cứ còn là chi nẹt đài chạy mình lên phi lan chà chà của đã xa nhưng sờ lánh của phen năng của phen là thọt tới unique mình tên cứ ập miên là miên ấy cứ miên tập của dương tập mùi phật lấy tao cái này là dương từ bơ lan tao cái này là lan ná cái này bông hôn lạnh mà hơi bơ bông hôn đi ông ngon là đi đi lan lan là cứ đi tầm lấy cả này ná mình thế đi tầm lấy đây chút chút đây bộ lan nữa cả đám ấy cứ cột mau pi mau pi tập bói pai đâu mỗi nơi mau bói pai đâu đi cột thang cột